ដោះស្រាយបញ្ហាកាន់តែធំប្រាក់ខែច្រើនដែរឥឡូវឧទាហរណ៍មួយជាក់ស្ដែងចឹងឥឡូវឥឡូវនេះ Mark Zuckerberg គាត់ហ៊ានឲ្យ bonus អ្នកដែលប្រកែកខាង AI ហ្នឹងណាគ្រាន់តែដើរចេញពីក្រុមហ៊ុនធំធំរបស់ AI គាត់ហ៊ានឲ្យ100លានថាគាត់បង្កើត team មួយឈ្មោះ Super Intelligent ហើយគាត់ចង់បាន Alexander Wang ចូលមករួមក្រុមណា Alexander Wang ហ្នឹងជា founder របស់ក្រុមហ៊ុន Scale AI តែពេលហ្នឹងអត់ចូលមេងណា Zuckerberg ចាយលុយជាង10,000លានណាទិញក្រុមហ៊ុននឹងយកហ្មងដើម្បីយកពេលហ្នឹងមកចូល team ឃើញអត់ឃើញអត់សមត្ថភាពចឹងសួរថាយើងមានសមត្ថភាពអត់បើយើងមានសមត្ថភាពមានអីបាក់បាក់អឹងលុយឥឡូវមកថាយើងចង់បានប្រាក់ខែ20000ដុល្លារចុះឧទាហរណ៍ហើយយើងគិតថាយើងខ្លាំងយើងស្រឡឹងរកមើលស្រុកខ្មែរមកយើងនៅស្រុកខ្មែរយើងចង់បាន20000បាតត្រូវទេតែបើសិនជាយើងពិតជាមានសមត្ថភាពយើងស្រឡឹងមើលថាស្រុកខ្មែរក្រុមហ៊ុនណារកចំណូលបានច្រើនជាងគេហើយធំជាងគេហឹមយើងចូលក្រុមហ៊ុននឹងពុបសុំជួបប្រធានធំជាងគេបំផុតបើអាច board director មកសួរមើលថាតើក្រុមហ៊ុននឹងមួយឆ្នាំរកចំណូលប៉ុន្មានឥឡូវថាក្រុមហ៊ុននឹងគេថាក្រុមហ៊ុនគេមួយឆ្នាំគេរកចំណូលសុទ្ធបាន500លានយើងប្រាប់ហីឥឡូវឲ្យប្រាក់ខែខ្ញុំ20000ខ្ញុំរកបាន1000លានគេឲ្យថាអឺប៉ិនសួរមើលយើងថាយើងមិនហ៊ានឥឡូវជាក់លើកជាក់ស្ដែងមួយទៀត Starbucks Starbucks គ្រាន់តែ hire គាត់ទៅចរចាជាមួយនឹង CEO ក្រុមហ៊ុនអឺ fast food ដែរដូចជាឈ្មោះ Chipotle Chipotle ហ្នឹងក្រុមហ៊ុន fast food មួយទៀតគ្រាន់តែចរចាត្រូវភ្លាមណាពាក្យហ៊ុន Starbucks boom ឡើងមកឡើងប្រហែល100លានដុល្លារហើយឡើងប្រហែលពាន់មិនមែន100ឡើងចូលពាន់លានដុល្លារទៀតប៉ុន្តែដើម្បីយកបែបហ្នឹងបានមកបាន Starbucks ត្រូវតែចាយដោយទិញប្រាច់កុងត្រាហើយនឹងឲ្យ bonus ទៅគាត់អស់រាប់រយលានលោកគ្រាន់តែគាត់ចូលមក Starbucks បានតែកន្លះឆ្នាំគឺថាប្រហែលខែមុននេះ Starbucks ថែមលើគាត់96លានទៀតតែគេថាអត់ខាតចំណេញព្រោះគ្រាន់តែដាក់គាត់មក sell ឡើងខ្លាំងហើយមិនបានគេដឹងថាគាត់ខ្លាំងព្រោះនៅពេលដែលកូវីដផ្ទុះកំឡុងពេលហ្នឹងណាគ្រប់ក្រុមហ៊ុនចំណីអាហារទាំងអស់សិតតែ down sell តែមានតែ Chipotle មួយឡើងដែរអានោះមកឲ្យពីសមត្ថភាពឃើញអត់អញ្ចឹងឃើញខ្លួនឯងមានសមត្ថភាពទៅខ្លាចអីហ្នឹងហើយតែសមត្ថភាពខ្លាំងយើងរកលុយបានច្រើន